ល <im> oh <ptit> ោកឯកឧត្តមខ្វៃឥទ្ធិជាអនុរដ្ឋលេខាធិការក្រសួងអបិរិដ្ឋានបានលើកឡើងថាការអភិវឌ្ឍសហគមន៍មូលដ្ឋានពិតជាបានជួយរួមចំណែកដ៏សំខាន់នឹងក្នុងការលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋនៅតាមសហគមន៍ជាពិសេសគឺប្រជាសហគមន៍នៅតំបន់កាពី ដែលចូលរួមចំណែកដ៏សំខាន់នៅក្នុងការកាត់បន្ថយសម្ពាធទៅលើប្រិយឈើទៅលើសัตว์ប្រិយដែលកន្លងទៅនេះគឺជារបៀបនៃការកាត់ផ្ដាច់មុខរបរប្រជាប្រដ្ឋពីការចូលប្រិយកັບឈើងាកមកចំចំជីវិតតាមរយៈការលើកកម្ពស់ជីវភាពនិងបង្កើនជំនាញជូនពួកគាត់នៅមូលដ្ឋានជំនួស ក្នុងពិធីបិទវគ្គបណ្តុះបណ្តាលជំនាញមគ្គទេសទេសចរបដិសន្តារកិច្ចនិងជំនាញចុងភៅសម្រាប់សហគមន៍តំបន់ការពីធម្មជាតិក្នុងខេត្តកំពង់ធំនៅក្នុងថ្ងៃទី6ខែកុម្ភៈឆ្នាំ2023អយុធមខ្វៃអត្តសាចាអនុរដ្ឋលេខាធិការបានមានប្រសាសន៍ថាបច្ចុប្បន្នតំបន់ការពីធម្មជាតិនៅកម្ពុជាមានចំនួនរហូតដល់73តំបន់ក្របដណ្ដប់លើផ្ទៃដីប្រមាណ7.3លានហិកតាដែលជាមូលដ្ឋានក្នុងការពងកើតសហគមន៍ការពីធម្មជាតិ ធម្មជាតិដើម្បីចូលរួមការពៀត thonthien ធម្មជាតិបានល្អប្រសាសម្រាប់កូនចៅតចំនួនក្រសួងបរិស្ថានបានអនុវត្តនិងសហការអនុវត្តជាមួយស្ថាប័នរដ្ឋឯកជននិងដៃគូអភិវឌ្ឍមួយចំនួនលើការលើកកម្ពស់ជីវភាពរស់នៅរបស់សហគមន៍មូលដ្ឋានដើម្បីផ្តល់ឱកាសដល់កសាសហគមន៍ស្វែងរកចំណូលគ្រប់គ្រាន់សម្រាប់ចិញ្ចឹមគ្រួសារជាពិសេសបង្កលັດតិភាពបញ្ជូនកូនចៅទៅសាលារៀនផ្តល់នៅក្នុងក្តីសង្គមថាកូនចៅចំនួនក្រោយនិងលេខអាស្រ័យ នឹងប្រើប្រាស់ធនធានធម្មជាតិមកបង្កើតជីវភាពតាមរយៈមុខរបរថ្មីទន្ទឹមនឹងនោះនឹងកាត់បន្ថយការដាក់សម្ពាធមកលើធនធានធម្មជាតិនិងជីវៈចម្រុះឱ្យបង្កើនក្តីស្រឡាញ់ចិត្តមេត្តាភូមិរបស់ខ្លួនកាន់តែខ្លាំងអាយុដាមខ្វៃអតីតចាស់បានបន្តថែមថាកម្ពុជាបានពង្រឹងការគ្រប់គ្រងធនធានធម្មជាតិនិងអភិរក្សជីវៈចម្រុះលើការលើកកម្ពស់ជីវភាពសហគមន៍មូលដ្ឋានការអប់រំផ្សព្វផ្សាយស្មារតី ambucheam metaphum khnyom dae ban prae klai <laughs> visai parithan tae che kravat baik tong nang samnao thiannea ban nau udom prayoj chit yu omvang tieng phnai parithan setakich sangkom vapathuan nang niyobai som men chet tha krasuang parithan ban bungkat komrong pippornea sahakam komrong pippornea sahakam che komrong ti muoy knong kol dau chumroeng leuk kompuo sahakam dambon ka piet thammachit aoy mien jivapheap romreung តាមរយ Ệ កបង្កាត់មុខរបរដល់គ្រួសារសហគមន៍គម្រោងនេះត្រូវយកមុខអនុវត្តមុនគេក្នុងខេត្តកំពង់ធំតាមរយ Ệ គម្រោងនេះត្រូវយកមុខអនុវត្តមុនគេក្នុងខេត្តកំពង់ធំ តាមរយះគម្រោងពីពលសហគមន៍ក្រមការងារអនុវត្តគម្រោងបានសម្រាប់សម្រួលបើកវគ្គបណ្តុះបណ្តាលជំនាញជំនាញដល់សហគមន៍ตำบลការភឿធម្មជាតិទាំង17ក្នុងខេត្តកំពង់ធំក្នុងនោះសហគមន៍ចំនួន11នាក់បានរៀនប្លែងប្របិໄណៃដោយសហការជាមួយមន្ទីរវប្បធម៌ខេត្តសហគមន៍ចំនួន2នាក់បានរៀនចប់វគ្គជួសជុលម៉ូតូដោយសហការជាមួយវិជាស្ថានពហុបច្ចេកទេសកំពង់ធំសហគមន៍ចំនួន14នាក់បានរៀនចប់វគ្គភ្នាក់ងារពេទ្យសត្វភូមិ ដោយសហការជាមួយមុនទីកសិកម្មខេត្តនិងមន្ត្រីនៃមុនទី4អ្នកបានរៀនចប់វគ្គអ្នកកទេសតេស្តចបដិសន្តារកិច្ចនិងធ្វើមកហោបដោយសហការជាមួយក្រសួងតេស្តចប្រជាពលរដ្ឋមកពីសហគមន៍តំបន់ការពារធម្មជាតិអាចទទួលបានជំនាញនិងអាចប្រកបរបរនៅក្នុងសហគមន៍រោគចំនូលសម្រាប់បង្កើនជីវភាពគ្រួសារផងដែរ